អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមមទាំងអស់គ្នាជាទីមេត្រីថាមែនមែនករណីព្រះសង្ឃលងចន្ទថាឆាតញ៉ែស្រីផើលពេញបណ្ដាញសង្គម Facebook នោះត្រូវបានបញ្ជូនទៅគណៈសង្ឃនាយកហើយមានការបែកធ្លាយคลิបវីដេអូមួយបង្ហាញពីសកម្មភាពព្រះសង្ឃលងចន្ទថាឆាតញ៉ែស្រីផើលពេញបណ្ដាញសង្គម Facebook នឹងនាំឲ្យពុតបរិស័ទដែលគោរពប្រតិបត្តិ តាមព្រះពុទ្ធសាសនាមានការខឹងសម្បាជាខ្លាំងបញ្ហានេះលោកសេងសុមុនីអ្នកណនពាកក្រសួងធម្មការនិងសាសនាថ្លែងប្រាប់នៅថ្ងៃទី2ខែឧសភាឆ្នាំ2020នេះថាករណីនេះគឺត្រូវបានបញ្ជូនទៅគណៈសង្នីយោដើម្បីពិនិត្យហើយបើតាមលោកសេងសុមុនីគឺព្រះសង្ឃលងចន្ទថាធ្លាប់ត្រូវបានទទូលលិខិតប្រមាន ម្ដងរួចមកហើយពីក្រសួងធម្មការនិងសាសនាពាក់ព័ន្ធនឹងការទេសនាបើជាជេរបញ្ចោទទៅវិញទន្ទឹមនឹងនេះលោកសេងសុមុនីអះអាងថាលោកនឹងជំរុញករណីនេះទៅគណៈសង្នយោដោយដើម្បីមាននីតិវិធីឲ្យបានឆັບរហ័សលើព្រះសង្ឃលងចន្ទថាចាប្រិមិតជាច្រើនគាត់ជាបានដឹងនៅរឿងរ៉ាវដែលផ្ទុះនៅក្នុងបណ្ដាញសង្គម រឿងដែលព្រះដឹកជគុនលងចន្ទាឆាតក៏ដូចជានិយាយទរោសាបជាមួយនឹងមនុស្សស្រីដែលរឿងនេះផងដែរបានធ្វើឲ្យមនុស្សជាច្រើនបង្ហាញអារម្មណ៍មិនពេញចិត្តទំពុះតងវើនេះឲ្យពេលនេះដែររឿងរ៉ាវដែលព្រះដឹកជគុនលងចន្ទាឆាតញ៉ែស្រីនោះបានបញ្ជូនទៅគណៈសង្នយោដើមបីមាននេតិវិធីសម្រាប់ដោះស្រាយក៏ដូចជាវិធានការទៅលើព្រះសង្ឃលងចន្ទាផងដែរ ជាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា